ខ្ញុំនិយាយឲ្យចំគណៈបកណាមួយក៏មានយួនវាយលុកដែរយួនទាំងអស់វាយលុកគ្រប់គណៈបកគណៈបកណានៅកាន់តែយូរឡើងយួនវាយលុកកាន់តែខ្លាំងឡើងយួននឹងមានពីរប្រភេទអាមួយគឺយួន100%ថ្លៃខ្លួនជាខ្មែរអាមួយយួនមួយទៀតគឺខ្លួនខ្មែរក្បាលយួនហើយអាយួនដែលនៅច្រើនជាងគេគឺនៅក្នុងជាមួយគណៈបក្សសង្គ្រោះជាតិនឹងតែម្ដងយល់ទេខ្ញុំនិយាយម្ដងទៀតឲ្យច្បាស់គណៈបក្សដែលមានយួនបង្កប់ហើយខ្លួនជាខ្មែរក្បាលជាយួនដែលមានចំនួនច្រើនជាងគេគឺគណៈបក្សសង្គ្រោះជាតិបងអានចាំដែរតើច្បាស់លាស់សុខចិត្តដែរមូលហេតុអីយើងបានឮសម្ដីគឹមសខាទេមុននឹងចូលសភាគាត់ដឹងច្បាស់ថាចូលសភាអត់បានការអ្វីទាំងអស់ប៉ុន្តែបើសិនជាគាត់មិនចូលសភាគឺគ្នាគាត់ត្រូវបាក់បែកគ្នានឹងហើយខ្លួនក្បែរក្បាលយួនណាអាខ្លួនក្បែរក្បាលយួននោះវាជំរុញទៅឲ្យចូលសភាដល់តែចូលសភាទៅចូលក្នុងក្រុមយើងតែចូលរុនគ្រប់គេបាត់ទ្វារគ្រប់ចាក់សោក្រាស់ជាប់ធ្វើអីកើតបើសភានឹងអ្នកនឹងធ្វើអីកើតអត់ធ្វើអីកើតទេហើយអ្នកទាំងពីរហ្នឹងគឺមិនមែនអ្នកនយោបាយទេអ្នកលេងបៃដកបៃដកយើងឮសម្ដីសម្រាប់ក្នុងខ្សែនិយាយទីសំអីទេនិយាយហ្នឹងគឺខ្ញុំពេញចិត្ត100%អានឹងសំមុខអាអ្នកដឹកនាំកម្ពុជាហើយសំមុខទៅអាសមាជិកមួយចំនួនដែលកាត់មុខណាគាត់ទៅអាអ្នកដឹកនាំកម្ពុជានេះគឺខ្ញុំពេញចិត្តតែសំមុខណាស់សម្រាប់ហ៊ុនសែនលោកមានសារថាចង់ចរចាតែយើងនៅសភាមិនទៅនិយាយហើយយើងចង់ចរចាមកធ្វើបាតកម្មធ្វើយើងបខំគេចឹងហើយបើហ៊ុនសែនថាបើយើងឡប់ឡប់កុំឲ្យគេឡប់ហើយនិយាយទៅគ្នាទៅថាប្រយ័ត្នថាមានបញ្ហាក៏រត់លឿនពេកណាពេញចិត្តខ្ញុំមែនណាយើងធ្វើអីទៅសង្ហាហើយយើងទៅសង្ហានេះយើងធ្វើបើមិនយើងអ្នកប្រដាល់ទេកុំមកកុំដាល់មកចាស់ដៃនេះយើងហើយទៅឲ្យមកប្រដាល់ដល់ដល់មិនចឹងមិនដល់យើងក៏ដាល់ដែរហើយយើងអត់ឈ្មោះគ្នាទេខ្ញុំមកត្រូវប្រដាល់ជាមួយលោកណាលោកឈ្មោះអីរីហឿនបើយើងត្រូវប្រដាល់គ្នាចំពោះខ្ញុំខ្ញុំអត់យកលោកជាសត្រូវទេតើលោកជឿខ្ញុំទៅញ៉ាំកាទៀវមួយលោកខ្ញុំទៅណាហើយជាក្រៅទេខ្ញុំទៅដែរប៉ុន្តែពេលដាល់អានេះខ្ញុំដាល់ហ្នឹងខ្ញុំពេលដែលខ្ញុំដាល់គឺដាល់ធ្វើម៉េចឲ្យលោកឯងពួនកាត់ទុំមកអត់មាននឹកទៅទៀវតែលោកឯងឲ្យខ្ញុំទៅទៀវនេះណាលោកធំអត់មានសងគុណទេខ្ញុំគិតទៅដល់ខន្ទៈរបស់ពលរដ្ឋដែលគាត់ផ្ដល់សម្លេងឲ្យខ្ញុំខ្ញុំគិតដល់ប្រយោជន៍ជាតិធំណាដូច្នេះមុខលោកឯងមានប្រសើរមានក្រែមស្អាតយ៉ាងម៉េចដែរដាំឲ្យស្ទេចមកយល់ទេឥឡូវខ្ញុំត្រឡប់មកវិញតិចចុះគឺប្រវត្តិសាស្ត្រមកតាំងពីឆ្នាំ1945រហូតដល់1975ជាង3ទសវត្សរ៍ជាង30ឆ្នាំវាមានសង្គ្រាមយួនរវាងយួនខាងត្បូងនិងខាងជើងខាងជើងគឺយួនកុម្មុយនីសខាងត្បូងគឺយួនសេរីស្រាប់ខ្ញុំប្រវត្តិសាស្ត្រពេលនោះសម្ដេចឪយើងណាព្រះមហាក្សត្រនរោត្តមសីហនុប តែលោកជាថ្នាក់ដឹកនាំលោកធ្វើនយោបាយមួយលូនហើយឆ្លៀតឱកាសពេលដែលយួនវាវាយគ្នាច្បាំងរវាងយួនខាងត្បូងនិងខាងជើងសម្ដេចតាយើងហ្នឹងបានឆ្លៀតឱកាសហ្នឹងទុកដីម្ដុំនៅព្រំដែនខ្មែរយួនហ្នឹងឲ្យពួកអាកុម្មុយនីសជ្រកកោននៅដើម្បីស្រួលច្បាំងជាមួយពួកអាខាងត្បូងមានអ្នកខ្លះគេបន្ទោសសម្ដេចឲ្យយើងហ្នឹងថាអូអញញ៉ៃជាមួយយួនមិនគួរទុកទឹកដីឲ្យយួនទេឲ្យយួនមកអញញ៉ៃយល់ទេប៉ុន្តែខ្ញុំសូមនិយាយការពិតជូនប្រជាពលរដ្ឋខ្ញុំមិនការពារអ្វីដែលសម្ដេចឪមានសកម្មភាពទុកដីឲ្យយួនឆ្លងកោនដើម្បីធ្វើសង្គ្រាមរវាងយួនខាងអូខាងលិចខាងជើងខាងអូខាងជើងហ្នឹងខ្ញុំមិនគាំទ្រទេប៉ុន្តែខ្ញុំគាំទ្រគំនិតបំណងល្អសម្រាប់ប្រទេសខ្មែរអានេះខ្ញុំគាំទ្រពេលនោះសម្ដេចឪដែលទុកដីឲ្យយួនហ្នឹងដោយគាត់គិតច្បាស់ថាអនាគតកំបាំងរវាងខាងជើងនិងខាងត្បូងហ្នឹងគឺអ្នកដែលត្រូវឈ្នះគេគឺយួនកុម្មុយនីសនឹងតែម្ដងយល់ទេណាអាហ្នឹងហើយដូច្នេះគាត់ចាស់តែឪមកគាត់ថាបើយើងទុកដីឲ្យយួនកុម្មុយនីសនៅគឺពេលណាដែលយួនកុម្មុយនីសនឹងក្រោយពេលច្បាំងគាត់មានជោគជ័យគាត់នឹងទទួលស្គាល់ព្រំដែនយើងហើយគាត់មកឈប់មកយីយីយើងទៀតហើយយល់ទេអត់គិតចឹងហើយការពិតចឹងដែរពេលដែលគាត់ឲ្យដីឲ្យយួនហ្នឹងណាគាត់បានឲ្យយួនហាណូយហ្នឹងទទួលស្គាល់ព្រំដែនខ្មែរ3ដងយល់ទេ3ដងដូច62ម្ដង64ម្ដង1967ម្ដងវាសញ្ញេទទួលស្គាល់ព្រំដែនខ្មែរប៉ុន្តែវាសញ្ញេប៉ុន្តែវានៅណាអត់ចែកទេអាមិនអស់ហ្នឹងយល់ទេគាត់តែមួយនៅបាននៅកែណាអត់ចែកទេឲ្យយល់ប៉ុន្តែសម្ដេចឲ្យយើងដើរតួនាទីជាអ្នកទុនខ្សែអង្គចៅសូមកុំឲ្យលួចអញកុំឲ្យបំផ្លាញអញកុំឲ្យធ្វើបាបអញប៉ុន្តែចៅអត់គិតចឹងណាតាមលួចតាមនៅតែលួចទៅវាយបាននៅតែវាយទៅយកបាននៅតែយករហូតដល់សប្តាហ៍ថ្ងៃក៏វាយករៀនរាល់ថ្ងៃដែរប៉ុន្តែទន្ទឹមអ្វីដែលយួនបានជាពីខ្មែរខ្ញុំសូមគោរពនិងកោតសរសើរថ្នាក់មកឆ្លាតណាស់ឆ្លាតមហាឆ្លាតមិនថាត្រឹមតែអោបខ្មែរជីជាន់ខ្មែរនេះអោបទាំងចិត្តទៅទៀតយល់ទេខ្ញុំជំរាបឲ្យយល់នេះជាវត្តសាស្ត្រពិតកាលណាខ្ញុំនិយាយជាមួយលោកផងឯងអស់គ្នាខ្ញុំចាំសារខ្ញុំនិយាយធំខ្ញុំអត់រៀបផ្សាយទេហើយមូលហេតុអីបានសម្ដេចឲ្យយើងទុកដីឲ្យយួនកុម្មុយនីសនៅយួនខាងជើងនៅគឺសង្គ្រាមជាមួយយួនខាងត្បូងក៏ដោយសារយួននឹងបោកចិត្តដែរយួនវាសម្ពាធទៅចិនសូមចិនជួយនិយាយជាមួយសម្ដេចតាយើងនឹងធ្វើយ៉ាងដូចដេចឲ្យសម្ដេចតានឹងអនុញ្ញាតឲ្យយួនកងចូលមកលើទឹកខ្មែរឲ្យសានចិត្តហើយមូលហេតុអីបានចិនជួយយួនពេលនោះមួយចិនគេទៅឃើញថាអញជួយយួនទៅគេសុកច្បាស់អញយួនអស់គឺអាយ៉ងអញហើយយល់ទេណាដូចយួនគេយកយើងធ្វើអាយ៉ងគេអញ្ចឹងវាដូចគ្នាយល់ទេបាត់យួនអោបចិត្តធ្វើមិនឲ្យចាស់សង្គ្រាមពេលណាដែលវាចាស់សង្គ្រាមវាអត់ចូលមួយចិត្តទេហើយដីដែលវានៅលើស្រុកខ្មែរវាអត់ចាញ់ធ្វើក្បាលនេះវាយល់ទេលោកអត់យល់អាយុគេមិនចឹងទេគេគិតទាំងអស់គេធ្វើអីកើតសិតតែគេគិតទាំងអស់ខ្លះនោះគេគិតយ៉ាងម៉េចពេលដែលសម្ដេចឲ្យយើងទុកដីឲ្យវានៅវាគិតស្រេចហើយ គេថាថ្ងៃណាមួយវាចប់សង្គ្រាមសម្រាប់ឲ្យនឹងមុខវាដឹងវាចេញពីដីហ្នឹងហើយយល់ទេដូច្នេះវារៀបចំគ្នាវាមកចូលរួមជាមួយទ័ពលន់នល់រួចស្រាប់ហើយយល់ទេយល់ទេလက်ស្ដាប់យើងមកយល់អត់មានអ្នកណានិយាយទៅខ្ញុំទេមនុស្សម្នាក់ម្នាក់សិតតែពាក់ព័ន្ធលោកតែជួបបញ្ហាក្បត់ជាតិហើយដូចទេអត់មានអ្នកណាហ៊ាននិយាយដូចខ្ញុំនេះយល់ហើយហើយដូច្នេះពេលដែលយើងទុកដីឲ្យយួនកុម្មុយនីសនៅធ្វើសង្គ្រាមជាមួយយួនខាងត្បូងមិនមែនទុកតែដីទេពួកទាហានយើងនឹងយកចំណីអាហារយកកណ្ដុងយកម្សៅទៅលក់ឲ្យយួនកុម្មុយនីសទាំងអស់ថាយួនកុម្មុយនីសគឺអានឹងថ្លៃ10000ណាគេឲ្យ100,000អានឹង100,000ឲ្យ1លានម្នាក់អ្នកអូយសប្បាយណាស់លុយនោះយល់ហើយអាគេវាយប្លង់ទុកមុនឲ្យហើយ ខាងនេះអត់មាន ពេលដែល ខាងនេះនឹងអត់ហ្នឹង ប៉ុន្តែសម្រាប់ឲ្យយើងខ្ញុំមិនបន្ទោសទេខ្ញុំមានតែកាត់តោថាព្រោះមានបំណងល្អក្នុងយើងជាប្រទេសមួយតូចតាចទូខ្សោយចេះតែខំស្លាកបងទៅជួយគេទៅកែលោកគេមិនអៀបយើងគេមិនវាយយើងគេមិនធ្វើបាបយើងមែនទេប៉ុន្តែអស់នោះអត់ទេអាយុគាត់តិចណាស់តើវានៅកន្លែងណាអត់ចាញ់ទេលោកខំយល់បងតាមទេ